ខ្ញុំនឹងគេប្រៀបដូចធំនឹងជេរីនៅក្បែរមិនដល់មួយនាទីជុកគ្នារំកិលលោកាព្រួយខ្សែភ្នែកដងមិនចំកាលាមេដួងតវ៉ាសុខចិត្តសប្បាយកាច់ចោលគេឈៀនពីនកំនុកប្រមាណមិនផែងឲ្យរត់រួចគៀនមកលែបង្កើតអារម្មណ៍ជាគូគេគូកាយរូបពីញ៉ាញញែងញុំស្តាយនិយាយមិនដែលចន្លំស៊ីអារម្មណ៍ណាណាអរិយចុះយើងទាំងហៅទីចំស្រាប់បងណាជានណាហើយទៅមកជុំវិញខ្លួនមកឃើញមានតែបងមកពីបាយជិះមកនេះហើយទៅជុំមកក្នុងអោចិត្តនេះខកអូខេមានតែបងណាជានណាហើយទៅនៅជុំវិញខ្លួនមកតាំងមានតែបងជាណានាហ្នឹងជាណានាតែលោកបងដាក់ពីដើមមកមកជាណានាជាណានាហើយវៃខ្ញុំមិនខ្លោមានអារម្មណ៍បែបនេះពីមុនមកខ្ញុំនឹងគេប្រៀបដូចធំនឹងជេរីនៅក្បែរមិនដល់មួយនាទីជុកគ្នារំកិលលោកាព្រួយខ្សែភ្នែកតម្រង់បញ្ចំកាលណាមេដួងតវ៉ាសុខចិត្តសប្បាយកាច់ចោលគេឆ្លៀនពីនកំនុះព្រំដែនមិនផែងហើយហ៊ានមកលួចហ៊ានមកលាក់បង្កើតអារម្មណ៍ជាគូគេសរសើរបបូរមកខ្ញុំស៊ីជុំពូសរសើរយូរយូរបន្លំធ្វើសង្សារគេពូកាយរូបពីញ៉ាញញែងញងស្តាយនិយាយមិនដែលចន្លងស៊ីអារម្មណ៍ណាងណាI run.